ngày này hai chuyện ngày để thay chư chấp sát trung chúc mấy đông là họ đã trong bằng co sừng kriêm chỉ mũi khmái tam rồi dẹt ca bọt ca rồi bỏ mê phun phiệp pin mà sao mấy như anh nè hay mũi này cứ chỉ cái tuần triêm chặt đầy nè triêm pin chặt đầy và ngày nàyខ្ញុំសូមឲ្យបងប្អូនទាំងអស់ជួយ share វីដេអូហើយក៏ដូចជាជួយផុសតាក់ទងទៅនឹងខួបលើកទី63នៃការកាន់កាប់ប្រាសាទព្រះវិហាររបស់ខ្មែរតុលាការក្រុងឡាអេកាត់មកឲ្យខ្មែរនៅឆ្នាំ1962ហើយថ្ងៃនេះហើយជាថ្ងៃខួបលើកទី63អញ្ចឹងបានថៃវាឈឺចាប់ណាស់ពួកអាស៊ាននេះវាឈឺចាប់ណាស់ណាមានបញ្ហាជាមួយខ្មែរហើយឥឡូវនេះកំពុងតែប្រជុំគណៈកម្មការរៀបចំព្រំប្រទល់ណារៀបចំព្រំប្រទល់ហ្នឹង JBC ហ្នឹងនៅស្រុកខ្មែរតាំងពីម្សិលមិញដល់ថ្ងៃនេះមិនទាន់ចប់ហើយខ្ញុំនឹងចេញវីដេអូក្រោយតាក់ទងទៅនឹងការប្រជុំមួយនេះវាឈឺចាប់ខ្លាំងណាស់ហើយសម្ដីរបស់អាមេតបភូមិភាគ3ម្សិលមិញណានៅលើវិទ្យការផ្សេងវានិយាយនៅមុខប្រជាជនវាផ្សេងទៀតវាប្រាប់ថាទឹកដីនេះជាទឹកដីដូនតារបស់វាណាបើចង់បានមិនត្រូវការតឡាការដោះស្រាយទេមានតែការប្រយុទ្ធគ្នាប៉ុណ្ណឹងឯងនេះគឺជាសម្ដីដ៏ថោកទាបរបស់អាមួយហ្នឹងអញ្ចឹងហើយខ្ញុំសំណូមពរឲ្យបងប្អូនខ្មែរចេះឈឺចាប់បញ្ចេញខ្លួនឯងជាជាតិនិយមខ្លះមើលណាគ្រាន់តែ share គ្រាន់តែផុសណាអបអរសាទរខួបលើកទី63នៃការទទួលកាន់កាប់ប្រាសាទព្រះវិហារបានអត់ណាបងប្អូនទាំងអស់គ្នាថៃវាចេះជាតិនិយមបានជាតិនិយមទាំងងើជាតិនិយមទាំងពួកវាដណ្ដើមទឹកដីរបស់យើងចុះយើងជាម្ចាស់ទឹកដីយើងជាតិនិយមបានអត់ឬក៏ចង់ឲ្យពួកវាគិតអំពីប្រកាសមួយថ្ងៃបំភ្លេចប្រវត្តិសាស្ត្រពីមួយថ្ងៃទៅមួយថ្ងៃតាមរយៈរូបភាពផែនទីคล้ายៗរបស់ពួកវានោះផែនទីឯកតោភាពរបស់វានោះណាវាអត់ទទួលស្គាល់តឡាការ ICJ ដោយសារវាចាញ់ពីបណ្ដឹងនៅថ្ងៃហ្នឹងឯងនេះខួបកំណត់ទី63ហ្នឹងឯងណាពួកវាចាញ់ពីបណ្ដឹងហ្នឹងឯងណាទាំងដូនតាវាយល់ព្រមជាមួយយើងតាំងពីឆ្នាំ1904 1907រហូតដល់1909ណានាយករដ្ឋមន្ត្រីនៃដូនតាវានោះបានសុំកូពីណាឯកសារនិងផែនទី5ច្បាប់ទៀតដើម្បីតម្កល់តាមខេត្តមួយដែលជាប់ព្រំដែនរបស់ពួកវាដើម្បីទទួលស្គាល់ប៉ុន្តែទីបំផុតអាចជំនាន់ក្រោយរបស់វាបានមិនព្រមទទួលស្គាល់រហូតដល់ដាក់ទ័ពច្បាំងជាមួយខ្មែរនៅប្រាសាទព្រះវិហាររហូតដល់មានការទាមទារម្ដងទៀតនៅឆ្នាំ1962ណាយើងទទួលជ័យជំនះថ្ងៃនេះហើយដែលវាឈឺចាប់ហើយវាចាប់ដើមគូផែនទីថ្មីឯកតោភាគីដែលមកប្រើតវ៉ាជាមួយយើងរាល់ថ្ងៃនេះឆ្លោះមិនចេះចប់ណាអញ្ចឹងបងប្អូនជាតិនិយមបានអត់គ្រាន់តែ share like share វីដេអូនិង comment គាំទ្រហើយជួយផុសរូបភាពដែលតាក់ទងនឹងប្រាសាទព្រះវិហារទៅ say caption អបអរខួបទី63នៃតុលាការក្រុងឡាអេកាត់ទឹកដីខ្មែរព្រះវិហារមកឲ្យខ្មែរវិញមោទនភាពជាតិខ្មែរជាថ្ងៃដែលខ្មែរសប្បាយចិត្តបំផុតដាក់ប៉ុណ្ណឹងបានអត់ខ្ញុំលើកទឹកចិត្តបងប្អូនទាំងគ្នាធ្វើបានទាំងអស់គ្នាបាទដើម្បីខ្មែរ